ឡើងដល់កម្រិតពិភពលោកបាទបន្ត ជួសម្បត្តិចូលមកបាទមួយកែងគាត់មកជើងស្រាំពីតបានឃឹមតាមឆ្វេងគប់កែងស្រាំពីតបានឃឹមជាងណាមួយជើងមិញគាត់ស្រាំពីតបានឃឹមចាប់បានស្ងើហើយស្ងើបាទអតាបាច់ម្លាយកែងប្លង់បាច់ម្លាយកែងប្លង់គប់កែងស្រាំពីតបានឃឹមអូឥឡូវនេះចាប់ជាប់ចាប់ជាប់បាទលោកជួនសំណាងកំពុងតែមើលអូគាត់កែងស្រាំពីតបានឃឹមបាត់កែងស្រាំស្រាំពីតបានឃឹមអូយបាទមួយជើងមិញតែតែជាតិដូចគេបងទេ ហ្គេមស្បើគុណខ្មែរគូទី3ដែលជាគូអន្តរជាតិកម្ពុជាអេស្ប៉ាញទឹកទី1រ៉ាង4 បាទឥឡូវនេះការប្រកួតចាប់ផ្ដើមបាទសូមសម្លេងទះដៃមួយបងប្អូនបាទបាទឥឡូវនេះបាទការត្រៀមខ្លួនគឺរួចរាល់ស្វាគមន៍គ្នាមួយបាទខ្ញុំជឿថាអ្នកទាំងពីរមិនធ្លាប់ប្រកួតជាមួយគ្នាក៏ប៉ុន្តែបានស្គាល់គ្នាហើយបាទព្រោះថាធ្លាប់ប្រកួតនៅក្នុងសង្វៀនតែមួយឥឡូវនេះធាក់ទល់ស្ដាំមួយបាទពេលហៅថាភ្ញៀវបាទហ្គាន់សេឡូបាទការប្រកួតនេះគឺ5ទឹកបងប្អូនអធាក់ទល់មួយបាទពីសវណ្ណភីមធាក់មួយបាទខាងអេស្ប៉ាញគឺដាក់គោលដៅបាទខ្ញុំសួរគ្រូរបស់គាត់ចង់ឈ្នះទាំង4តែម្ដងបាទយប់នេះអតតឆ្វេងមួយពីហ្គាន់សេឡូបាទសវណ្ណភីមនេះបងប្អូនដឹងហើយបាទជាកីឡាករមួយដែលបាទមិនកិច្ចជ្រុលទេបាទមួយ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 បាទប៉ុន្តែច្បាស់អេធាក់ស្ដាំមួយបាទម្សិលមិញបាទថ្លឹងគីឡូម្នាក់ម្នាក់បាទរៀងមុខសពូនបាទដោយសារតែធ្វើគីឡូរៀងច្រើនប៉ុន្តែថ្ងៃនេះបាទកម្លាំងរួមទាំងមៀតមើលទៅគឺបានណែនប៉ែតែម្ដងបាទឥឡូវទឹកទី1ចាប់ផ្ដើមបាទស្ទង់ស្ទាបបាទមើលកន្លែងណាតុនតុនបាទឬក៏បាទកន្លែងណាដែលអាចឈ្នះបានទេបាទចាប់ផ្ដើមតេះជើងក្រោមបាទទាត់ឆ្វេងមួយពីសវណ្ណធីមបាទកិច្ចផុតបាទម៉ារីអូបាទអត់ទៅធ្វើខ្លួនទេបាទសម្រាប់ការប្រកួតនេះដោយសារភៀវនេះជាមិត្តរួមអាជីពបាទហាត់ក្លឹបតែមួយឥឡូវនេះមកជួយបោះប្រយ៉ងបាទហើយម៉ារីអូប៉ះពេជ្រសម្បត្តិគឺប្រកួតកង់ចេញបរៀមបាទបីទឹកទាត់ឆ្វេងមួយបាទមិនទាន់លេងធ្ងន់ទេបាទចាប់ផ្ដើមស្ទាបស្ទង់ទាត់ឆ្វេងសងមកវិញដាក់ស្ដាំទាត់ស្ដាំអើយបាទតម្រង់វាយអត់ស្ទៀងគ្នាទាត់ឆ្វេងសាសាមួយពីសវណ្ណធីមធាក់ទល់ស្ដាំមួយពីកនសេឡូបាទសងទៅសងមកបាទមិនទាន់កជ្រុលទេទាត់ឆ្វេងមួយពីសវណ្ណធីមបាទចាប់ជើងជាប់ពីកនសេឡូកាច់បដួលបាទត្រង់នេះគឺបច្ចេកទេសបាទសុទ្ធសាធតែម្ដងតែចូលពីសវណ្ណធីមបាទទាត់ឆ្វេងមួយបាទចូលមួយដៃស្ដាំមកពីកនសេឡូបាទសវណ្ណធីមថាអត់អីទេបាទសវណ្ណធីមនេះមុខគាត់តាន់បាទតាន់គូសំឥឡូវនេះដើរចូលបាទពីកនសេឡូអត់ថយពេកទេបាទសម្រាប់កនសេឡូបាទទាត់ទៅទាត់មកចាប់ជើងជាប់ពីសវណ្ណធីមអូយមិនដួលទេបាទមិនដួលទេរឹងបាទចំហរឹងមែនទេតែដូចជាចូលកែងបាទសវណ្ណធីមបាទទប់នឹងបាទបកគោសបាទទាត់ទៅទាត់មកបាទចូលពីកនសេឡូ ចប់ទឹកទី1 end of round 1ទឹកទី2 round 2 បាទឥឡូវនេះចូលដល់ការប្រកួតទឹកទី2បាទអរគុណដល់ Gainsbourg Gainsbourg លើកស្ទួយគុណខ្មែរឡើងដល់កម្រិតពិភពលោកបាទបន្តដើរចូលពីកនសេឡូ ជួសម្បត្តិចូលមកបាទមួយកែងគាត់មកជើងស្រាំពីតបានឃឹមតាមឆ្វេងគប់កែងស្រាំពីតបានឃឹមជាងណាមួយជើងមិញគាត់ស្រាំពីតបានឃឹមចាប់ផ្ដើមស្ងើហើយស្ងើបាទអតាបាច់ម្លាយកែងប្លង់បាច់ម្លាយកែងប្លង់គប់កែងស្រាំពីតបានឃឹមអូឥឡូវនេះចាប់ជាប់ចាប់ជាប់បាទលោកជួនសំណាងកំពុងតែមើលអូគាត់កែងស្រាំពីតបានឃឹមបាត់កែងស្រាំស្រាំពីតបានឃឹមអូយបាទមួយជើងមិញតែតែជាតិដូចគេបើចឹង ឥឡូវនេះអញ្ញាកដាលបាទចូលគាត់បុកមកប្រាវបុកមកប្រាវសវណ្ណធីមបន្តដើរចូលដើរចូលពីសវណ្ណធីមបាទលោកឆ្វេងដើរមកដៃស្រាំកាប់ជើងក្រោមស្រាំពីសវណ្ណធីមដើរស្រាំពីសវណ្ណធីមកាប់ជើងក្រោមចាំបាច់ទៅហើយបាទកនគីឡូបាទទាត់ឆ្វេងពីសវណ្ណធីមដើរចូលពីសវណ្ណធីមបុកកែងឆ្វេងដើរស្រាំហើយក៏សងកែងស្ដាំមកវិញពីកនគីឡូធាក់ទល់ស្រាំពីកនគីឡូអូយមួយជើងមិញបាទរត់កើឆាមួយជើងឆ្វេងទៀតហើយហើយក៏សងឆ្វេងមកវិញពីកនគីឡូមួយមួយមកវិញបាទបន្ទាប់ពីបុកមួយប្រាវបាទដើរឆ្វេងគប់កែងស្ដាំអូយឆ្ងាញ់ណាស់បាទឥឡូវនេះបាទគប់កែងស្ដាំទៀតហើយបាទដើរឆ្វេងមកវិញពីកនគីឡូកែង ពីរកែពីសវណ្ណឃឹមឥឡូវនេះបន្តដើរមួយដៃឆ្វេងកែឆ្វេងពីសវណ្ណឃឹមបាទចាំបាច់ហើយកនស៊ីឡូកែឆ្វេងសវណ្ណឃឹមជង្គង់កនស៊ីឡូកែសវណ្ណឃឹមកែសវណ្ណឃឹមបាទដកដៅដកដៅដកដៅមកជពូហើយចាំបាច់ហើយបាទអូយបែកបាត់ហើយអូយចាំបាច់បាទសុខឹមបាទ ប្រគល់បន្ត ឥឡូវដាក់ចូលដាក់ស្ដាំពីវ៉ាន់ធីមបាទហ្គន់ស្លូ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 ទៅហើយបាទលេខហ្វអីទាំងអស់ដើរចូលពីហ្គន់ស្លូហ្គន់ស្លូបុកកែងស្ដាំពីវ៉ាន់ធីមញាច់អូយបុកកែងវិញបាទជាតិដូចគេបាត់ទៅទៀតហើយហ្គន់ស្លូតាឆ្វេងពីវ៉ាន់ធីមចាប់ជើងជាប់បាទចាប់ជើងជាប់កាច់កវលពីហ្គន់ស្លូបាទម៉ារីអូម៉ារីអូនៅក្រោមនោះបាទអង្គុយលេងសុកហើយគាត់ឆ្វេងពីវ៉ាន់ធីមតាឆ្វេងគប់កែងស្ដាំពីវ៉ាន់ធីមកែឆ្វេងពីវ៉ាន់ធីមទៀតហើយបាទកនស៊ីឡូអូយស៊ូមែនតើបាទកនស៊ីឡូបាទនេះកែថាយករបស់ពិតមកអញ្ចឹងបាទត្រូវប៉ុណ្្នឹងហើយមិនបញ្ហាទេអឥឡូវនេះសវណ្ណឃឹមសវណ្ណឃឹមកំពុងតែអតអតលោកស្រាំពីសវណ្ណឃឹមទៅហើយសវណ្ណឃឹមបាទសវណ្ណឃឹមផ្ដាច់បានអត់ដើរឆ្វេងពីសវណ្ណឃឹមចូលជង្គង់មកវិញពីកនស៊ីឡូអូយបាទមួយប្រាវមួយប្រាវនេះឃើញថាបាទមានបែកបាទទៅទៀតហើយបាទពីសវណ្ណឃឹមសវណ្ណឃឹមសវណ្ណឃឹមដើរឆ្វេងមួយគាត់ស្ដាប់ពីសវណ្ណឃឹមចូលមកជើងទៀតហើយបាទចូលជង្គង់កាន់ស៊ីឡូមកវិញ ចប់ទឹកទី2 and round 2ទឹកទី3 round 3 បាទទឹកទី3អរគុណដល់ Gainsberg បាទ Gainsberg ឲ្យឡានកីឡាករគុណខ្មែរយើង3គ្រឿងហើយបាទរួមមានទាំងផ្ទះវីឡាឥឡូវនេះយើងបកមកមើលការប្រកួតបាទចូលដល់ទឹកទី3តាឆ្វេងអូយមួយដៃមិនចង់ញូចបាទពីសវណ្ណឃឹមគាត់ឆ្វេងចូលមួយជើងទៀតហើយតាឆ្វេងហើយគុំកែងស្ដាំតាស្ដាំពីសវណ្ណឃឹមអសវណ្ណឃឹមយក1លាន40ម៉ឺនយក1លាន40ម៉ឺនបាទទេគាត់ស្ដាំពីសវណ្ណឃឹមគុំកែងឆ្វេងអូយបាទតាស្ដាំពីសវណ្ណឃឹមតាឆ្វេងគុំកែងឆ្វេងពីសវណ្ណឃឹមអូយកនស៊ីឡូអើយបាទអីក៏រឹងម្លេះអជង្គង់សវណ្ណឃឹមចាក់ជង្គង់ពីកនស៊ីឡូគុំកែងឆ្វេងបែកមកកែងវិញញូចញូចហើយអសវណ្ណឃឹមគាត់មកជើងឆ្វេងសងស្ដាំមកវិញតាឆ្វេងពីសវណ្ណឃឹមគាត់ឆ្វេងពីសវណ្ណឃឹមបាទកនស៊ីឡូកនស៊ីឡូនោះគេហៅថានៅតែអាចចូលមិនខ្ចីថយគាត់ធន់ធ្ងន់បាទពីសវណ្ណឃឹមគាត់ស្ដាំពីកនស៊ីឡូបុកកែងបាទគេហៅសូមព្រះសូមព្រះរៀមវិញថ្ងៃទៀតឬយ៉ាងណាតាឆ្វេងឃឹមសូមទៅចិត្តបាទកាប់ចលាឆ្វេងពីសវណ្ណឃឹមបុកកែងស្ដាំពីសវណ្ណឃឹមកែងឆ្វេងពីសវណ្ណឃឹមអូយកនស៊ីឡូកនស៊ីឡូអើយរឹងម្លេះអសវណ្ណឃឹមលេងកាន់ល្អបាទនេះហើយតែគេហៅថាខ្មៅប៉ាសល្អប៉ាសាទអតើហើយសវណ្ណឃឹមសវណ្ណឃឹមអូយតកបាទហើយតកឡើងមកហើយមិញបាទប៉ុន្តែអត់បានចាក់ទេអត់បានចាក់ទេអឥឡូវនេះបន្តទៀតលោកស្ដាំតាឆ្វេងវិញអូយពេញល្អណាស់ឥឡូវនេះបាទចូលចាប់ចូលចាប់ពីជង្គង់ពីកនស៊ីឡូធាក់ចូលស្ដាំមកពីកនស៊ីឡូបាទមើលទៅបាទផ្ទៃមុខរបស់កនស៊ីឡូបាទបែកកាន់តែធំទៅធំទៅហើយអូយចូលមកឯងទៀតអូយពេញបាទកនស៊ីឡូនៅកណ្ដាលចូលកនស៊ីឡូបុកកែងឆ្វេងបាទសវណ្ណឃឹមសវណ្ណឃឹមកំពុងវែកប្លាយវែកប្លាយកែប្រឡងតើឆ្វេងបុកកែងស្ដាំអូយសវណ្ណឃឹមអើយកែងបាទកែងនេះកែងយ៉ាងនេះអូចូលពេញទៀតហើយពេញពេញល្អណាស់សវណ្ណឃឹមអញ្ញាកណាសម្រេច បង្គោលស Neutral Corner បាទជូនបាទស្នាមរបួសម្ដងសិនបាទបើតាមខ្ញុំមើលពីចុងកាយដូចជាបែកពីរកន្លែងបងប្អូនបាទ3អូបាទរាប់ទៅបាទឃើញលោកគ្រូជូន3កន្លែងឥឡូវនេះបញ្ជូនមកបាទលោកគ្រូពេទ្យសិនបាទបាទយ៉ាងណាយ៉ាងណីគឺបាទសម្រេចទៅលើបាទលោកគ្រូពេទ្យបាទគាត់អាចដឹងពីស្នាមរបួសថារយៈឬជ្រៅបាទជួយចិត្តទេបងប្អូនបាទសូមសម្លេងចាក់ដៃមួយអូមិនជាបញ្ហាទេ ប្រគួតបន្ត continue របួស3កន្លែងមិនអាចបង្អាក់ដំណើររបស់កនស៊ីឡូបានទេដើរឆ្វេងមួយយ៉ាងចូលវិញទាត់ឆ្វេងពីសវណ្ណឃឹមឆ្ងាញ់ណាស់ដល់ដូចកែនស្បើកចឹងតាណាកសាច់បាទទៅនេះចូលបាទចូលរបស់កនស៊ីឡូវិញចូលកែមួយម្នាក់បាទរបស់ប្រចាំស្ដាំបាទពីសវណ្ណឃឹមធាក់ចូលស្ដាំបាទអទាក់បាទសវណ្ណឃឹមនេះវាយមានប្លង់ចូលមកជើងឆ្វេងពីរជើងសងមកជើងមកវិញរបស់ប្រចាំស្ដាំពីសវណ្ណឃឹមអ ដើរចូលពីកនស៊ីឡូធាក់ទៅ ចប់ទឹកទី3 end of round 3ទឹកទី4 round 4 បាទអរគុណដល់ហ្គេនស្បឹកហ្គេនស្បឹកឲ្យផ្ទះនិងឡានជាច្រើនគ្រឿងដល់កីឡាករគុណខ្មែរបាទដើមទឹកមួយមួយជើងមិញនេះបាទបែកទឹកចាយឥឡូវនេះដើរចូលពីកនស៊ីឡូកនស៊ីឡូដើរចូលបាទដើរចូលពីកនស៊ីឡូបាទផ្លូវនៅសល់វែងឆ្ងាយ6នាទីទៀតបាទចប់បាទស្មើនឹង2ទឹកឥឡូវនេះដើរឆ្វេងពីសវណ្ណឃីមបាទដើរឆ្វេងមួយដៃទៀតហើយបាទសវណ្ណឃីមអាឆ្វេងគាត់នឹងបាទប្រអប់ស៊ីនបាទប្រអប់ស៊ីនមកគាត់បាទទៅនេះមួយជើងទៀតកិច្ចផុតបាទពីកានស៊ីឡូទាត់បាទមួយជើងហើយក៏ចូលដៃឆ្វេងរបស់កានស៊ីឡូទាត់ឆ្វេងបាទដើរក្នុងទឹកបាទពីកានស៊ីឡូបាទសវណ្ណឃីមមើលទៅស៊ូគាត់នៅពេញបាទរីឯកានស៊ីឡូបាទថ្មីត្បិតថារបួសបាទនៅលើបាទរបួសតិចមែនប៉ុន្តែកម្លាំងនៃការប្រកួតរបស់គាត់នៅតែមានបាទទៅនេះបាទសវណ្ណឃីមសវណ្ណឃីមបាទរបួសប្រចាំឆ្នាំដើរឆ្នាំចូលពេញមួយដៃឆ្វេងគាត់រៀបអត់ត្រូវទេអូដើរក្នុងទឹកម្ដងបាទសវណ្ណឃីមអូហូដើរឆ្វេងបាទចូលបាទគេហៅថាសវណ្ណឃីមគេនេះស្ដាប់ក្បាច់ស្អាតមែនទេឆ្វេងចូលមួយដៃទាញទាញសវណ្ណឃីមបុកកាយឆ្វេងអត់ត្រូវបាទតាក់ជង្គង់មួយពីសវណ្ណឃីមចាក់ស្ដាំមកវិញពីកនស៊ីឡូបាទខ្ញុំឃើញសវណ្ណឃីមគាត់ប្រើដៃមុខរបស់គាត់បាទស្ថិតលោកគ្រូបើខំបាទហៅថាចលោចលោហើយលងមួយធ្ងន់បាទប៉ុន្តែគ្រូបង្វឹកគឺលោកគ្រូផាត់ស្ដាស្មោះអទាត់ឆ្វេងពីកនគីឡូនេះបាទទាត់ក្រោមមួយបដាច់ច្បាក់បាទសវណ្ណឃីមទាត់ឆ្វេងជើងឆ្វេងល្អមែនសវណ្ណឃីមសងឆ្វេងត្រាំមកវិញបាទពីកនគីឡូបាទទាត់ឆ្វេងអត់ត្រូវទេសវណ្ណឃីមមកទៀតហើយទាត់ឆ្វេងចូលឃុំតើមកដៃឆ្វេងងាច់អូយមកដៃមិនទឹកចឹងចាយទាត់ឆ្វេងពេញទៀតអមសងឆ្វេងមកវិញពីកនគីឡូបាទកនគីឡូគាត់សងមួយមួយធ្ងន់របស់គាត់ដែរបាទតើមួយដៃស្ដាំពីកនគីឡូចូលមកភក្ត្រារបស់សុវណ្ណឃីមទាត់មួយជើងស្ដាំមកបែកឃុំបាទលោកគ្រូផាត់ស្ដារនៅក្រោមនេះបាទទោះបីជាយ៉ាងណាក៏នៅតែបន្តបោះប្រយោងដល់កូនសិស្សបាទតើមកដៃឆ្វេងស្ដាប់ពីសវណ្ណឃីមបាទមកដៃកនស្លូឯនោះបាទមើលទៅនៅតែមួមបាទឥឡូវនេះដើរចូលពីកនគីឡូបាទសវណ្ណឃីមគឺគាត់បាទមានពុកបាទមាន ទឹកទី4 end of round 4ទឹកទី5ជាទឹកផ្ដាច់ព្រាត់ final round បាទទឹកផ្ដាច់ព្រាត់បាទសម្រាប់អ្នកទាំងពីរទឹកទី5បាទលទ្ធផលយ៉ាងណានោះមិនទាន់ដល់ទេបាទដល់សល់មកទឹក3នាទីទៀតបាទប្រកួត5ទឹកបាទលក្ខណៈគុណខ្មែរទាត់ឆ្វេងមួយបាទពីសវណ្ណឃីមបាទមើលកម្លាំងបាទកនគីឡូបាទចូលច្រើនប៉ុន្តែមើលទៅគាត់នៅតែមានបាទកម្លាំងពេញល្អបាទឯសវណ្ណឃីមវិញនេះមកជើងមកជើងបាទធ្ងន់បាទឆ្វេងមកគាត់នេះឆ្វេងល្អមែនទេបាទសវណ្ណឃីមតាមកដៃឆ្វេងពីសវណ្ណឃីមទៀតហើយអូយបាទបច្ចេកទេសនៃការប្រើកណ្ដាប់ដៃបាទរបស់សវណ្ណឃីមទាត់មកជើងទៅវិញអូយពីរជើងហើយក៏សោឆ្វេងមកវិញអមានជើងទី3ឯងអអអអបាទនេះ3ជើងបាទតែនេះស្រាលបាទកនគីឡូកនគីឡូគាត់ព្យាយាមប្រើជើងដែរប៉ុន្តែសវណ្ណឃីមជារឿយៗគាត់គេចផុតឥឡូវដើរចូលពីកនគីឡូបាទទាត់ទៅទាត់មកទាត់ឆ្វេងសងឆ្វេងមកវិញម្នាក់ទាត់លើម្នាក់ទាត់ក្រោមបាទដើរចូលពីកនគីឡូទាត់ឆ្វេងពីកនគីឡូមកជើងឆ្វេងហើយក៏សងឆ្វេងមកវិញបាទម្នាក់ទាត់លើម្នាក់ទាត់ក្រោមបាទចាំមើលនេះដើរឆ្វេងពីសវណ្ណឃីមបាទទាត់ឆ្វេងពីសវណ្ណឃីមចង់បៅមួយជើងវិញបាទចង់បៅអកនស៊ីឡូកនស៊ីឡូទាត់ស្ដាំហើយក៏បាទសវណ្ណឃីមសងដៃស្ដាំមកវិញបាទសម្រាប់ទឹកទី5នេះរៀងបន្ថយប្រាច់នេះយ៉ាងម៉េចដែរមិនអីទេបាទក្រោកលឿងមែនទេកនស៊ីឡូអូយទាត់ស្ដាំមកពីសវណ្ណឃីមបាទជើងឆ្វេងចេញច្រើនឥឡូវចេញស្ដាំម្ដងទាត់ស្ដាំពីបាទសវណ្ណឃីមបាទទាត់សងមកវិញពីកនគីឡូបាទរៀងបន្ថយតិចហើយបាទរៀងបន្ថយតិចឥឡូវនេះបាទសល់1នាទីចុងក្រោយលោកឆ្វេងដើរស្ដាំពីសវណ្ណឃីមដើរចូលពីកនគីឡូទាត់ស្ដាំគេចផុតបាទសវណ្ណឃីមបាទអេឡង់ឆ្វេងមកគាត់អីគេថាល្អមែនទែនកាត់ឆ្វេងសងឆ្វេងមកវិញណែបាទអេកនគីឡូនេះ គាត់ទាត់ល្អដែរប៉ុន្តែសវណ្ណឃឹមយើងល្អដែរអត់ទាត់ស្ដាំពីសវណ្ណឃឹមបាទចុងទឹកទី5ឥឡូវនេះដើរចូលទាត់ខាងក្រោមពីកនស៊ីឡូបាទខ្ញុំជឿថាមួយប្រកួតនេះបាទខាងអេស្ប៉ាញនឹងស្គាល់បាទជឿនសវណ្ណឃឹមច្រើនបាទយ៉ាងម៉េចដែរបាទលក់បន្តិចហើយបាទសម្រាប់បាទសវណ្ណឃឹមទាត់ស្ដាំពីសវណ្ណឃឹមសងឆ្វេងមកវិញពីកនស៊ីឡូអូហូនេះបាទចូលមកកនស៊ីឡូមកវិញបាទបេះបាញ់នេះបាទចុងទឹកបាទ ចប់ទឹកទី5 finish final round ម្ចាស់ពាន Gainsberg គុណខ្មែរបានទៅលើបង្គោលក្រហ